អេខំស្អីណា អេឯងអង្គុយចឹងហើយបានថតអញមកឃើញអញខ្ពស់ ខ្ញុំថតគ្នាខ្ញុំតាតែបើមិនខ្ញុំដាក់ជង្គង់អញ្ចឹងខ្ញុំថតមិនកើតចាឯងយល់ច្រឡំហើយថតគ្នាឯងសង គ្មានទេខ្ញុំឃើញច្បាស់ណាស់មិញមកគៀកគៀកខ្ញុំណាស្រួលលួចថតខ្ញុំហ្នឹងនេះរលេះហ្មង អូយមែនទេខ្ញុំថតគ្នាខ្ញុំមែនតាមិនមើលរូបនេះនេះខ្ញុំហ៎ប៉ុណ្ណានៃខ្ញុំទៅថតចាឯងទៅអី អូគ្នាបងឯងមែនខ្ញុំសុំទោសបងណែនេះសងមួកវិញ អេសងមួកអាម៉េចមិញណាបោចក្បាលខ្ញុំធ្វើមើលតែបោចរោមមន់រោមទីហើយខ្ញុំនឹងចង់ដាច់ក្បាលហើយ អើឯងប្តឹងបានណាអាហ្នឹងអីឯងតាំងពីកើតមកម៉ែឯងតែសមោចវាលឿនតិចបានផងឯងមកឲ្យស្រីមិនដែលស្គាល់មុខផងឯងមកបោចសក់ក្បាលអីស្រួលស្រួលអញ្ចឹង អឺឥឡូវមានតែប្តឹងហ្មងអញ្ចឹងប្តឹងហ្មង ដឹងបងអូយបងអចេតនាឲ្យបងអើយសុំទោសបងខ្ញុំធ្វើអីក៏បានដែរ ហ៎ធ្វើអីក៏បានអែដល់ពេលគេឲ្យធ្វើអីក៏បាននោះវាពិបាកនេះ ពិបាក បាក់សម្រាប់ចិត្តណាយើងមនុស្សប្រុសចឹងហ៎ ជំរឿសមកច្រើនពេក ឥឡូវ ឥឡូវចេះអញអញទៅធ្វើជំរឿសក៏បានដែរ អត់ទេឥឡូវចេះទៅអញវាម្ចាស់ក្បាលម្ចាស់មួកហ្នឹងឥឡូវអញអ្នកធ្វើទៅឥឡូវចេះទៅខ្ញុំសុំថើបមួយដើម្បីរួចខ្លួនបានទេ អេមួយអីពីរទៅ ឯសួរគេសិនគេឲ្យពីរគេឲ្យមួយ ឲ្យបាន អត់បានទេបើថាពីរខ្ញុំប្តឹងវិញ អូយអត់បានទេអានេះគេប្តឹងយើងវិញណាយើងមនុស្សប្រុសតែធ្វើអត់ស្រួលបួគេប្តឹងវិញហើយអាហ្នឹងអូឥឡូវចេះទៅខ្ញុំមួយហើយឯងចាំឱកាសក្រោយទៀតថាមួយណាអត់អីណាឯងមើលទៅសាច់ថ្ពាល់ដូចមើលទៅដូចវារៀងអាឡងថើបទៅវាដូចជាចង់វារបៀបអាឡងហ្មងណា អញជឿទេអញជឿទេ អេ អេអានេះគេប្រាប់ថាឲ្យតែមួយទេមួយទេនៅតែមកដែរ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 ឥឡូវចេះកញ្ញាអឺបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់ថើបនារីនារីកន្លងមកនារីភាកច្រើនគាត់មុខគាត់មើលទៅដូចរៀងស្អាប់មុខខ្មៅមុខឡើងមុនមុខជ្រីជ្រួញអញ្ចឹងពេលអាការថើបរបស់យើងពេលដែលយើងថើបទៅវាដូចជាគ្រីគ្រុះគ្រីគ្រុះបីដូចជាយើងបើកនៅលើផ្លូវកលិចកលុកកលិចកលុកតែបើកញ្ញាអត់ទេដាក់ទៅគឺថា smooth អាឡងហ្មងនិយាយទៅថ្ពាល់កញ្ញាមើលសំប៉ះតិចមើលអូយវាមានអាមានអារម្មណ៍ថានេះនេះនេះជាគូហ្មងដល់ពេលអញ្ចឹង អើយមិនស្គូអីទេខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយហើយគាត់មកថាខ្ញុំបានល្អណាគាត់ទិញផលិតផលល្អល្អខ្ញុំប្រើបានខ្ញុំស្អាតដល់ឥឡូវហ្នឹងណា អោមានគូបាត់ហ៎អូយនិយាយមែនស្ដាយរៀងអូនណាស់ អត់អីទេឲ្យប្រើផលិតផលអីគេបានមុខមើលទៅអាឡងឲ្យស្អាតសអញ្ចឹង អូខ្ញុំប្រើជាមួយនឹងឈុតលេមុខ XN អាឡាដាំងបើឲ្យដឹងអត់មុខខ្ញុំពីមុនណាមិនមែនបានស្អាតចឹងទេមុខខ្ញុំពីមុនណាមុនខ្មោចមុនកាមមុនខ្ទុះមុនអូយនិយាយទៅមុនគ្រប់ប្រភេទហើយមុខជាំត្រូវកម្ដៅថ្ងៃឡើងសរសៃក្រហមជ្រីវជ្រួញនិយាយទៅគឺមុខពិបាកមើលខ្លាំងហ្មងមិនមែនបានស្អាតដូចឥឡូវទេដោយសារតែខ្ញុំបានប្រើលេមុខ XN អាឡាដាំងនេះ អូកាពិតផលិតផលហ្នឹងតើដែលធ្វើឲ្យកញ្ញាស្អាតអញ្ចឹងឲ្យមុខឡើង smooth ស្មើខ្ញុំក៏ខ្ញុំលងដែរនេះហើយអាហ្នឹងផលិតផលហ្នឹងមួយឈុតប៉ុន្មាន អូឈុតមុខនេះណាគឺតម្លៃពេញ30ដុល្លារចុះសល់18ដុល្លារក្នុងឱកាស promotion មុនភ្ជុំបិណ្ឌនេះហើយ free ដឹកទៀតអូ អូចាំមើលបើខ្ញុំមានសង្សារស្អាតដូចកញ្ញាខ្ញុំទិញឲ្យគេប្រើដែរដើម្បីមុខឲ្យស្អាតឲ្យលលងអញ្ចឹងអរគុណណាស់ណាជួបគ្នាថ្ងៃក្រោយ អានោះហ่ะខំជួយជោគជួយចែវវាដល់ពេលទៅដល់ត្រោយអានោះសោយគូតណែខំតែបានអញជួយកុំអីស៊ីកភ្លៀងរបស់គេមិនត្រឹមមកបោចសក់អញ្ចឹងទេតែបានថើបថើបតែម្នាក់ឯង អេអេអានេះឯងអង្គុយស្អីអាល្អូតែឯងហ្នឹង អេវាមិនគួរអាមនុស្សឯងដើរពីរនាក់ហើយធ្វើអញ្ចឹងដល់អញហ៎មិនឲ្យអញថើបដែរអា ហឹមប្រាប់តែគេឲ្យថើបតែមួយទេឯងថើបលើគេប្តឹងវិញលោយអានេះ ឥឡូវអញដឹងឯងអញចង់ធ្វើដូចឯងដែរ អើបើឯងចង់ធ្វើដូចអញចឹងត្រូវហ្មងអានេះឯងពាក់មួកអញហ្នឹងទៅហើយអាយ៉ាហេបើឯងមើលម្នាក់ពងឈោនោះអូយម៉ាយតយមកគឺថាត្រូវអេឡងឯងទៅដល់យកទូរស័ព្ទថតផ្លែកហ្មង អេឥឡូវអាចទៅថតហើយចាំទៅជួយសង្គ្រោះអញ អើតែឯងធ្វើម៉េចថតធ្វើម៉េចឲ្យគេចាប់អារម្មណ៍មួយឯងហើយគេខឹងឯងណាគេរបៀបគេលេខឃើញជួយអាប៉ែនេះឆ្លើយមែនមកថតអីអញគេទាញក្បាលឯងមកអាហ្នឹងមិនគេខឹងយើងអាចប្តឹងគេបាន ក្បាលហើយអាចជូនណាគួរឯងនេះ អើទៅវើយ អេហើយធ្វើគេហ្នឹង ខ្ញុំខ្ញុំថតពួកម៉ាក់ខ្ញុំអេណាវាអេណាណាវានៅកន្លែងនេះតែមិនខ្ញុំទៅណាបាត់ហើយ ណាណាខ្ញុំមិនឃើញហើយលោកឯងហ្នឹងចង់មិនឲ្យប្រកាស អូនមានរឿងអី នេះអាប៉ែនេះមកថតក្រោយខ្នងអូនណា ហើយមិនមិនមិនមកថតសង្សារខ្ញុំចឹង អត់ទេខ្ញុំថតខ្ញុំថតថតគ្នាខ្ញុំតា ហឹម ខ្ញុំថតគ្នាខ្ញុំតាខ្ញុំ ចាញ់ហ៎ពួកអារោគចិត្ត អូយពូចឹងចឹងណាដាក់វាខ្លះបានវារៀងហើយម៉ែងឡៃទៅណាដល់អូនមានរឿងចឹងមិនម៉ែងមកជួយអូនអត់នៅការពារអូនចឹង អូបងឡែងតែទៅទិញឈុតលេមុខនេះ HN អាឡាដាំងនេះដើម្បីមកថែសម្រស់អូន អូយបងបែងចាំបាច់ទៅទិញផ្ទាល់ទៅអីទៀតឥឡូវគេមាន promotion មុនជុំគេ free ដឹកណា អូបើដឹងអញ្ចឹងបងនៅការពារអូនឯងមិនបាច់ទៅណាឲ្យពួកនោះមកថតផ្ដេសផ្ដាស់អញ្ចឹងឯង ហ្នឹងណាបានគេចំជាសភាពបរោះមែនមកឲ្យឈុតមុខមកអូនមកឈុតមុខហ្នឹងណាប្រឲ្យមុខស្អាតណា អាដាច់ឯងទៅឈរហ្នឹងឯងថាឯងទៅសង្គ្រោះអញអី អូយអញគិតថាការងារប៉ុណ្ណឹងណាឯងធ្វើខ្លួនឯងបានណាមិនបាច់តែអញទៅជួយទេ អើឥឡូវឯងមិនជួយអញវាជាប់ វាមានជាំស្អីហ่า អឺឯងមើល អញក៏ថើបគេអាណាដល់ថ្នាក់ជាំអញ្ចឹងអានេះ អើថើបាត់ជើងឯណា អូគេឲ្យថើបបាត់ជើងអញកំពុងតែឈរគិតមើលថាយើងធ្វើទង្វើបែបនេះយើងជាមនុស្សប្រុសវាដូចជាអត់ស័ក្តិសមសោះនេះ ឯងអត់សមមិនវាសមហើយ អេអញនៅតែគិតថាវាអត់សមវាអត់ត្រូវហ្មងណា វាអត់ត្រូវមិនវាត្រូវវាត្រូវគេធាក់ណាហើយវាសមនឹងគេធាក់ហ្នឹង អើពួកម៉ាឥឡូវចេះទៅចាប់ពីពេលនេះទៅយើងឈប់ធ្វើទង្វើថោកទាបអញ្ចឹងទៀតណាដើមទ្រូង5ហាត់ត្រូវតែហ៊ានតញ៉ាយគេដោយផ្ទាល់កុំលួចថតគេអញ្ចឹង អឺ អូខេ ចិត្តជាកូនប្រុសដើមទ្រូង5ហាត់ អឺ ប្រមាត់5ហ៊ុន អឺ បើរកប្រពន្ធមិនបានទេកុំទៅធ្វើថោក អាកុំថោកថោកណាស់ហ្នឹងហ៎ អាថោក ឯងហ្នឹងថោក អា